មុខមុនខ្ទុះធំធំរករលាកក្រហមមកនេះបងប្អូនណាដែលទៅបន្តញែកគួរកុំញែកអសងបងនិយាយទៅអត់ recommend ឲ្យញែកទេណានាំតែប្រាជាការឡើងបាក់តេរីឬក៏វាឆ្លងទៅបាក់កើតបាក់វេននៅគិនគិននឹងផ្សេងទៀតណានេះទៅគឺប្រើប្រភេទ pimple patch គឺវាល្អជាងទី1វាជួយការពារកុំឲ្យវាឆ្លងបាក់តេរីប្រាវាកើតម្ដងទៀតទី2វាជួយទៅនឹងការជួយព្យាបាលធ្វើឲ្យមុននឹងឆាប់ក្រៀមហើយវាពេលដែលជាហ្នឹងគឺវាអត់សឹកបសល់ស្នាមអញ្ចឹងណាបងបងហេតុនេះហើយហ្នឹងគឺសូមណែនាំបងបងជាមួយនឹងប្រភេទ Hero Pimple Patch ណាប្រភេទហ្នឹងគឺផលិតផលពីខាងប៉ែកអាមេរិកតែម្ដងដល់ប្រសិទ្ធភាពគឺល្អប្រើខ្លាំងហើយក៏លក់ដាច់ខ្លាំងមែនទែននៅក្នុងហាងណាជាមួយនឹងមកប្រអប់ហ្នឹងគឺមានដល់36ផាច់តែម្ដងបងបងប្រភេទនេះដែរគឺជាប់នៅលើស្បែកយើងឬក៏យើងអាចបិទនៅលើមុខបាន6ទៅ8ម៉ោងអញ្ចឹងគឺវាបិទបានយូរខ្លាំងមែនទែនហើយជាមួយនឹងការបញ្ចេញមុខមុនមុនហ្នឹងគឺបានល្អខ្លាំងមែនទែននេះទៅដល់ពេលដែលយើងបិទហើយទៅ6ទៅ8ម៉ោងបកចេញវាដោយគ្រាប់មកបានល្អខ្លាំងមែនទែនអញ្ចឹងសិនជាគាត់ត្រូវការឬក៏មានចំណាប់អារម្មណ៍មិនថាពីខាងប៉ែកត្រេខាងប៉ែកអាមេរិកគឺយើងមានទាំងអស់តែម្ដងរកជិះបានតាមរយៈ page e-commerce បានបងបង។